ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមយូធូបជាទីមេត្រីចាសខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់បន្ទស្សនាចាសអត្ថបទព័ត៌មាននេះផងដែរគឺមានចំណងជើងថាដំណឹងល្អរាជរដ្ឋាភិបាលកម្ពុជាសម្រាប់ជ្រើសរើសមន្ត្រីរាជការដល់ទៅរាប់ម៉ឺនកន្លែងដែលមានតួនាទ
ក្រសួងមុខងារសាធារណៈសូមគោរពជូនសម្ដេចឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីគ្រប់គ្រងក្រសួងស្ថាប័នចាកម្មវត្ថុស្ដីពីការផ្ដល់ផែនការក្របខណ្ឌជូនគ្រប់ក្រសួងស្ថាប័នសម្រាប់ឆ្នាំ2020ចាយោង ចំណាយយល់ព្រមដល់ខ្ពង់ខ្ពស់ចុះថ្ងៃទី9ខែធ្នូឆ្នាំ2019របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជានិចកម្ពុជាសេចក្តីដូចមានចែងនៅក្នុងកម្មវត្ថុនឹងយោងខាងលើខ្ញុំបាទមានកិត្តិយសសូមគោរពជម្រាបជូនសម្ដេចឯកឧត្តមលោកជំទាវចាឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីគ្រប់គ្រងក្រសួងស្ថាប័នមេតាជ្រាបថា រាជរដ្ឋាភិបាលបានយល់ព្រមផ្ដល់ជាគោលការណ៍ជ្រើសរើសក្របខណ្ឌថ្មីមន្ត្រីរាជការស៊ីវិលចំនួន 6214 កន្លែងមន្ត្រីចាប់កិច្ចសន្យាចំនួន 19137 នាក់និងគ្រូបង្រៀនចាប់កិច្ចសន្យាចំនួន 9896 គ្រូបង្រៀនពីរថ្នាក់ ពីពេលចំនួន 11671 នាក់គ្រូបង្រៀនថ្នាក់គូ2ចំនួន 2598 គ្រូបង្រៀនថ្នាក់គូ3ចំនួន 120 នាក់គ្រូបង្រៀនជាប់កិច្ចសន្យាអប់រំក្រៅប្រព័ន្ធចំនួន 2472 នាក់និងគ្រូបង្រៀនជាប់កិច្ចសន្យាខ្មែរអ៊ីស្លាមចំនួន 178 នាក់ ដើម្បីផ្ដល់ជូនគ្រប់ក្រសួងស្ថាប័នទាំងអស់ចានៅក្នុងថ្នាក់ជាតិគិតចាដល់ក្រោមជាតិចាសេចក្តីដូចបានជម្រាបជូនខាងលើសម្ដេចឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីគ្រប់គ្រងក្រសួងស្ថាប័នមេតាជ្រាបថានៅពេលបើកឲ្យមានការប្រឡងប្រជែងសូមមេត្តារៀបចំជ្រើសរើសបេក្ខជនដែលមានលក្ខណៈចាគ្រប់គ្រាន់ ឲ្យចូលបម្រើការងារដើម្បីបំពេញមុខតំណែងដែលគំនេនិងសេចក្តីត្រូវការដែលមានពិតចាប្រកាសនៅតាមអង្គភាពថ្នាក់ជាតិថ្នាក់ក្រោមជាតិនិងមន្ត្រីអង្គភាពជំនាញរាជធានីខេត្តព្រមទាំងយកចិត្តទុកដាក់ដល់បេក្ខភាពចាបេក្ខជនពិការដែលមានសមត្ថភាពសមស្របចាពី% នៃចំនួនក្របខណ្ឌសរុបរបស់សមីក្រសួងស្ថាប័ន ហើយត្រូវមានបេក្ខនារីជាប់ជាស្ថាពរ២%ទៅ50%នៃចំនួនក្របខណ្ឌដែលទទួលបានប្រចាំឆ្នាំចាព័ត៌មានលម្អិតពាក់ព័ន្ធការជ្រើសរើសនេះសូមអានលិខិតចារបស់រដ្ឋមន្ត្រីមុខងារសាធារណៈទាំងស្រុងចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនចាពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដា